ឥឡូវលោកគ្រូប្រាប់តាមទម្ងន់ទម្ងន់យើង20គីឡូញ៉ាំសាច់សត្វជើង4សាច់សត្វជើង4មានជ្រូកមានគោមានប្រប៉ែជាដើមចំនួនបើយើង20គីឡូហ្នឹងនិយាយ20គីឡូឯងគឺមួយខាំសាច់ចាមិនសាច់លីខ្លាញ់ទេសាច់សុទ្ធអូខេមួយខាំប៉ុន្តែបើម៉ោងឯងទម្ងន់ប៉ុណ្ណឹងឥឡូវហ្នឹងបែរចូល80គីឡូនេះចូលចូល90ហ្នឹងបងណែណែណែចាក់ខំឲ្យមើលអូឆែកគេអឺនេះតកតកតម៉ាងហ្នឹងវាតម៉ាងហ្នឹងឥឡូវគាត់ប្រាប់ចេះថាបើយើងទម្ងន់ដល់ប៉ុណ្ណឹងយើងញ៉ាំសាច់មួយថ្ងៃ4ខាំកន្លះបើ90គីឡូមកពេលគឺមួយខាំកន្លះមកពេលបាយព្រឹកមួយខាំកន្លះបាយថ្ងៃមួយខាំកន្លះបាយល្ងាចមួយខាំកន្លះយល់ហើយបាយមកពេលតែប្រវែកបានហើយបាទទៀងហ្នឹងទៀងទៀងអត់ដឹងទេប៉ុន្តែពេលណាញ៉ាំគឺញ៉ាំរបៀបហ្នឹងយល់បន្ទាប់មកគឺបន្លែផ្លែឈើឲ្យមើម3មុខផ្សេងទៀតបន្លែអាចបន្លែស្រស់ក៏បានបន្លែឆ្អិនក៏បាននឹងទី1ហ៎មើមដូចថាមើមការ៉ុតមើមជាថៅមើមត្រាវមើមដំឡូងអូខេហើយមួយទៀតផ្លែមានផ្លែផ្លែវាមានផ្លែអនុងផ្លែទ្រប់ផ្លែទ្រសក់អីចឹងណាវាមានផ្លែឈើផ្សេងផ្សេងទៀតអានេះផ្លែជាលក្ខណៈបន្លែនឹងលក្ខណៈជាផ្លែឈើដូចផ្លែប៉មផ្លែបឺផ្លែអីចឹងអូខេញ៉ាំបានអត់ញ៉ាំមិនលេងមួយអីណាហូបវាយើងញ៉ាំពេលញ៉ាំបាយនេះយើងមានសាច់យើងយកអស់នឹងមកផ្ទាប់ជាមួយហើយញ៉ាំបាយញ៉ាំយកមកឆ្អែតទេប៉ុន្តែច្រឡោះពេលកុំញ៉ាំអីថែមញ៉ាំតែទឹកបានហើយហើយទឹកហ្នឹងអត់ឲ្យ class A ទេពីព្រោះកាលណាញ៉ាំទឹក class A ធ្វើឲ្យអា metabolic នៃការប្របាយអាហាររបស់យើងវាថយចុះហើយសរសៃឈាមក្នុងខ្លួនយើងថយចុះថយចុះទំហំកាលណាវាថយចុះទំហំអាក្រៅត្រូវការ10អាក្នុងឲ្យតែ5 6មកអាហ្នឹងធ្វើឲ្យខាងក្នុងហ្នឹងវារុញឈាមទៅចិញ្ចឹមអាដៃជើងអត់គ្រប់អាខួរក្បាលអត់គ្រប់អញ្ចឹងធ្វើឲ្យយើងកើតបញ្ហាវិលមកហើយយល់ឬក៏អាចកៀងបេះដូងតែម្ដងពេលខ្លះបើសិនជាខ្លាញ់រុំបេះដូងដល់កម្រិតហើយគឺព្រោះហើយអត់ជួយបានឥឡូវប្រាប់របៀបទៀតបើសិនជាយើងញ៉ាំពងមាន90គីឡូអញ្ចឹងគឺ9គ្រាប់ពងមាន់មួយថ្ងៃគឺក្នុងមួយពេលគឺ3គ្រាប់ហ្មងពងមាន់កន្លះពងទៀតក៏បានហ្នឹងហើយដូចគ្នាមួយពេល3គ្រាប់មួយថ្ងៃ3ពេល9គ្រាប់ចុះបើយើងញ៉ាំត្រីញ៉ាំត្រីទម្ងន់ខ្លួនយើងចន្លោះពី70គីឡូទៅ80គីឡូគឺញ៉ាំតែមួយខាំឯងអញ្ចឹងម្ដងឯង90គីឡូញ៉ាំតែមួយខាំកន្លះហ្នឹងបានត្រីក្នុងមួយថ្ងៃ3ពេលហ្នឹងគឺមួយពេលកន្លះខាំពេលកន្លះខាំមួយពេលកន្លះខាំព្រោះត្រីគឺជាសាច់សត្វដែលវាផុយមានន័យថាយើងគ្រាន់ឆ្ងោភ្លាមអាលេះលេះអស់ហើយអញ្ចឹងវារលាយខ្លាំងក្នុងខ្លួនយើងអញ្ចឹងវាជួយឲ្យស្រូបបានច្រើនចំណែកសត្វជើងពីរដូចមាន់ទម្ងន់ខ្លួនយើង35គីឡូញ៉ាំវាបានមួយខាំអញ្ចឹងម៉ោងណៃ90គីឡូញ៉ាំបាន2ខាំកន្លះ2ខាំកន្លះ2ខាំកន្លះយើងយក3ខាំហ្មងទៅស្រួលយល់មកពេលមួយខាំពេលមួយខាំ3ពេល3ខាំប៉ណ្ណឹងបានមានអីពិបាកហើយគ្រាប់ធុញជាតិយើងអាចញ៉ាំម្នាក់ដូចគ្រាប់ពោតគ្រាប់ស្ដែកគ្រាប់ល្ងអីយើងអាចញ៉ាំថែមដើម្បីជួយទៅលើសន្លាក់ដៃសន្លាក់ជើងហើយនឹងក្របឈាមក្រហមឲ្យបានច្រើនយ៉ាញ៉ាំអញ្ចឹងហើយសុខភាពមកណៃញ៉ាំអញ្ចឹងតែកុំភ្លេចដកភ
ភេជ្ជៈកំប៉ុងភេជ្ជៈដបអញ្ចឹងពីព្រោះដោះគោឆៅអីហើយនិយាយរឿងដោះគោហ្នឹងនិយាយដុកទ័រសែមវត្តសែមសែមវតនាអញ្ចឹងដុកទ័រខាងកាយសុខហ្នឹងគាត់លើកយកមកនិយាយទៅដោះគោគេស្រាវជ្រាវរយៈពេល15ឆ្នាំលើមនុស្ស150,000នាក់លទ្ធផលវាចេញមកថាអ្នកដែលញ៉ាំទឹកដោះគោមួយថ្ងៃ3កែវឆាប់ស្លាប់ជាងអ្នកដែលអត់ញ៉ាំ3ដងអ្នកអត់ញ៉ាំហើយការស្រាវជ្រាវចាស់អ្នកដែលញ៉ាំទឹកដោះគោមួយថ្ងៃ3កែវប្រឈមនឹងកើតទឹកនោមផ្អែមខ្លាំងជាងអ្នកដែលអត់ញ៉ាំចំនួន3ដងដូចគ្នាហើយដោះគោនឹងអត់មានជាតិផ្អែមទេគេសិក្សាទៅគឺយើងហួសអាយុត្រូវការទឹកដោះហើយអញ្ចឹងពវៀនរបស់យើងវាអត់មានជាតិឡាក់តាសម្រាប់ស្រូបយកឡាក់តោសរបស់ដោះគោទេអញ្ចឹងក្មេងដែលនៅក្រោមអាយុ2ឆ្នាំគឺវាមានឡាក់តាសនៅក្នុងពវៀនពេលដែលវាបើដោះទៅគឺអាឡាក់តាសហ្នឹងវាស្រូបយកឡាក់តោសរបស់ដោះគោអញ្ចឹងបានក្មេងខ្លះយើងឃើញបើដោះគោទៅជារៀកដោយសារអីអញ្ចឹងតហ្វ្រីឡាក់តោសហ្វ្រីឡាក់តោសមានន័យថាទឹកដោះគោហ្នឹងអត់មានជាតិឡាក់តោសទេអាឡាក់តោសហ្នឹងដែលធ្វើឲ្យក្មេងរៀកអញ្ចឹងពេលដែលអត់មានហ្វ្រីពេលដែលទឹកដោះគោនឹងហ្វ្រីឡាក់តោសយើងយកមកបើទៅលែងរៀកវិញកូនហ្នឹងកូនខ្លះគឺបើកទៅដោះគោរីអាចយើងឃើញមកពីយើងអត់ដែរលើងដល់ពេលអញ្ចឹងទៅវាអត់ស៊ំវាអត់ស៊ំអត់ស៊ំយល់ចាប់ពេលយើងស្មោះទៅងន់ហើយហូបអីបែបហូបអត់ហូបអីទៅអត់ទៅពេលស្មោះទៅងន់មកឯងកំណត់ពេលវេលាញ៉ាំឲ្យត្រឹមត្រូវណាឥឡូវពីមុនញ៉ាំប្រហែលពេលក្នុងមួយថ្ងៃពីរពេលបើមួយថ្ងៃពីរពេលគ្រាន់តែបន្ថយកម្រិតអាហារតើឧទាហរណ៍ថាមួយពេលយើងធ្លាប់3ចានយើងបន្ថយ2ចានកន្លះហើយចឹងណាមិនបន្ថយទាំងអស់តែម្ដងទេហ្មងណៃផ្ដាច់អត់បានទេណាបន្ថយតិចតិចអឺពីព្រោះអីអ្នកស្រីវិស្រីរីណាខាងវិជ្ជបណ្ឌិតនោះគាត់និយាយថាកាលណាយើងបញ្ឈប់ការញ៉ាំអាហារតែម្ដងដើម្បីសម្រក់គីឡូអញ្ចឹងបង្កឲ្យខ្លាញ់នៅក្នុងសរសៃឈាមទាំងអស់រលីសម្រក់មកកកនៅថ្លើមតែម្ដងអញ្ចឹងនៅពេលហ្នឹងបើយើងតេសមើលខ្លាញ់ខ្លាញ់ក្នុងសរសៃឈាមរបស់យើងគឺកើនឡើងទ្វេដងតែម្ដងអញ្ចឹងបាននេះមានកូនចាមួយនៅភូមិក្រមនេះវាទម្ងន់100គីឡូហើយវាប្រអត់បាយប្រអត់ទឹកដើម្បីសម្រក់គីឡូពេលដែលសម្រក់ហ្នឹងស្រាប់តែខ្លាញ់វាឡើងដល់1000មកអូនឯងដឹងហើយបីតែងាប់ហ៎ដើរទៅណាលេងរួចហ្មងដេកស្ដោកប្រហើយអើគ្រឿងកំប៉ុងគ្រាន់តែវាប៉ះពាល់ធ្វើឲ្យរលាកគ្រឿងក្នុងទេវាដូចជារលាករំពេងរលាកពវៀនឬក៏លាកកាផ្ទះទេអាគ្រឿងកំប៉ុងហ្នឹងណាខ្ញុំចាយទឹកជើងចាយទីហាងជើងណាឡាយយ៉ាក់ដៃបាទជើងលោកយ៉ែងទៅតេសឈាមមួយក្របឈាមក្រហមមកនិយាយប្រហែលជាខ្វះក្របឈាមក្រហមបាទតាមើលខ្វះក្របឈាមក្រហមហើយបានចេះតាអឺអានឹងខ្វះវីតាមីនលោកយាយអាសាពិសាផ្លែឈើបន្តិចយាយទិញផ្លែឈើស្រស់ស្រស់ហូបតិចទៅចាស់ហើយវាពិបាកដែរអត់ថ្មីនឹងតើទិញម៉ាស៊ីនទឹកក្លុកយាយខ្ញុំអត់ចង់និយាយទឹកក្លុករបស់គេទឹកក្លុកហ្នឹងគឺយើងទិញផ្លែឈើមួយក្លុកញ៉ាំខ្លួនឯងបាទមកពេលលោកយាយអត់មានថ្មីដល់អញ្ចឹងផ្លែឈើលោកយាយហូបអត់បានទេអត់ទេលោកយ៉ែងចង់ដឹងជួឈាមយាយជួមកកផ្លែទៅជាតិអាស៊ីតជាតិស្ករជាតិខ្លាញ់ជួទាំងអស់មកកផ្លែវាអស់60,000នេះ60,000មានច្រើនទេយាយ
អាហ្នឹងគេបញ្ចុះហើយបើសិនជាជួឈាមនៅកន្លែងខ្លះ90000 100000 130000ក៏មានដែរអឺអត់ទេនឹងញ៉ាំអីទេតាំងពូអឺនិយាយប្រាប់ឲ្យថាវាឈួលឆ្នាំហ្នឹងវាឈួលវល់មុខហើយបងណៃពងបើកែឡើងកាននិយាយកែឲ្យនឹងកផ្លូវទៅអីឯងចាក់ដៃធ្វើតែក៏មានឆ្នាំវិញហើយចង់មានឆ្នាំចង់ហូបឆ្នាំបើចង់ចាយមានតែឆ្នាំលើកចង់មកក៏ឥឡូវអញ្ចឹងឥឡូវយោបល់នៃការច្រាលកាពះហ្នឹងញ៉ាំសាច់សុទ្ធបើមកណៃញ៉ាំតាមលោកគ្រូបាទហើយហើយមកណៃញ៉ាំកម្រិតសាច់ដែលលោកគ្រូប្រាប់មិញណាតិចទៅខ្លាញ់ក្បាលពោះហ្នឹងស្រអស់ទៅញ៉ាំអត់ឡើយព្រោះយើងអត់មានញ៉ាំខ្លាញ់ទេណាយើងញ៉ាំសាច់តើហើយសាច់ទៅដល់ពេលរួចសាច់ហ្នឹងវាចាប់ផ្ដើមទៅជួយកាត់បន្ថយខ្លាញ់ហ្នឹងហ្មងតាមលោកគ្រូទៅរៀននៅជាមួយនឹងវេជ្ជបណ្ឌិតមកពីខាងសហរដ្ឋអាមេរិកនោះគេនិយាយថាពេលដែលយើងញ៉ាំសាច់សុទ្ធអញ្ចឹងធ្វើឲ្យអាំងស៊ូលីននៅក្នុងរាងកាយយើងថយចុះអញ្ចឹងធ្វើឲ្យខ្លាញ់រលាយខ្លាញ់រលាយអញ្ចឹងឲ្យបានអ្នកកើតទឹកនោមផ្អែមបាត់បង់អាំងស៊ូលីនគាត់បាត់បង់អាំងស៊ូលីនហ្នឹងឯងដែលធ្វើឲ្យគាត់ចុះស្គមលឿនហ្មងឃើញអត់ឃើញអ្នកទឹកនោមផ្អែមនោមយប់យប់ច្រើនហើយខ្លាំងខ្ញុំឈឺខ្លាំងស្ពឹកគប់អីក៏អត់ចេញធ្វើបែបគុនលេងក៏គុនអត់ចេញស្ពឹកនឹងហ្នឹងហ្មងខ្លាំងខ្លាំងតែទៅស្អីស្អាតអត់ទេប្របាក់ចិត្តប្តីនៅឆ្ងាយពីខ្លួនទេអីអត់ព្រោះយើងហៅតែពេលណាយើងប្របាក់ចិត្តអីណាមែនគួរក្បាលខ្ញុំគិតអត់ចេញហ្នឹងពេលណាគេមិនទេវាយ៉ាងខ្ញុំចង់តែកាន់កាសចូលឲ្យគិតលោចេញទៀតឡើងសូនហ្មងណាស្ពឹកខួរហ្មងដល់ពេលមកហ្នឹងអត់ឥឡូវសនុំពោអត់ឲ្យតមហាទេតែញ៉ាំដូចលោកគ្រូប្រាប់មកអញ្ចឹងញ៉ាំកំភ្លេអញ្ចឹងគ្រាន់តែកែអាហារដែលមានជាតិប្រេងជាតិខ្លាញ់យើងបិទវាចោលទៅជាតិផ្អែមយើងបិទទៅណាយើងអត់ញ៉ាំផ្អែមទេយល់ទេបើយើងចង់ឲ្យស្រកខ្លាញ់ហ្នឹងគឺត្រូវតែបិទផ្អែមហ្នឹងហ្មងតែយើងអាចញ៉ាំបាយមានជាតិផ្អែមខ្លះខ្លះតែមិននេះទេយើងអាចយកជាតិផ្អែមផ្លែឈើបានយល់ទេតែអត់មានតែដាក់ស្ករថែមទេណាសំទោសបើយើងចង់ស្រកពិតមែនណាដូចលោកគ្រូចាលោកគ្រូសេរីឥឡូវ284សោះ70គីឡូហ្នឹងសោះ10គីឡូ14គីឡូប៉ុន្តែមិនមែនសោះមួយថ្ងៃទេណា2ឆ្នាំហើយបានសោះបានប៉ុណ្្នឹងណាឥឡូវលោកគ្រូឲ្យយោបល់មួយទៀតតាក់ទងនឹងការធ្វើការពេលមកឯងធ្វើការហត់ហើយមកឯងគ្រាន់តែញ៉ាំទឹកមួយកែវហើយសង្ងំដេកសិននៅបាត់ទ្វារទាញទ្វារបិទយកបានចូលអស់បិទទ្វារគ្រប់ដេកហើយដេកអត់តន់ញ៉ាំទេណាចាំពេលហ្មងឯងភ្ញាក់ពីដេកមកវិញមកភាំងហ្នឹងចាំមូទឹកដូរកៅហើយចាំអង្គុយញ៉ាំមកឆ្អែទៅពេលដែលហ្មងឯងដេកអត់ញ៉ាំហ្នឹងណាខ្លាញ់វាចាប់ផ្ដើមរលាយតែម្ដងពីព្រោះវាអត់មានអីជាចំនួនធម្មពលព្រោះយើងធ្វើការហត់អីអញ្ចឹងវាអស់ធម្មពលស្គរហើយអញ្ចឹងដល់ធម្មពលខ្លាញ់ហើយអញ្ចឹងត្រូវយកខ្លាញ់មកចាយប្រៀបដូចថាឧទាហរណ៍តែយើងនៅផ្ទះយើងអត់រកស៊ីចាំប្តីផ្ញើលុយមកស្រាប់ប្តីថាងពាពេលផ្ញើលុយកន្លះខែឯងហើយលក់មាសមកមកជីចាយសិនណាអញជាប់លុយអត់បានទេបើអញ្ចឹងយើងត្រូវកាត់អាមាសដុំអាមាសដុំនេះវាប្រៀបដូចជាដុំខ្លាញ់អញ្ចឹងពេលដែលយើងពាពេលនៃការញ៉ាំវាធ្វើឲ្យខ្លាញ់ក្នុងខ្លួនយើងឲ្យលាយតែហ្មងដល់ពេលខ្លាញ់ក្នុងខ្លួនយើងឲ្យលាយវាមិនរួមតូចកាលមុនក្បាលពោះរៀងប៉ោងក្បាលពោះរៀងស្វិតអ
ដៃជើងរៀងធំទៅរៀងទូចមកវិញតិចហើយដំបងមើលទៅរៀងអាយយាតិចឲ្យពេលយើងស្រកដំបងប៉ុនរៀងកាយយើងវាចេះវាមានសាច់ដុំខ្ជិបខ្ជិបខ្ជិបទាញចូលមកទូចពេលយើងទូចគឺវាទាញឲ្យទូចហ្មងហើយយើងអត់ជ្រួញទេសាច់យើងនៅក្មេងអត់ជ្រួញទេយល់ទេអត់ជ្រួញទេទៅជាស្រស់ស្អាតហើយកំភ្លេចញ៉ាំរបៀបដែលលោកគ្រូនិយាយមិញមានផ្លែឈើផងវាមានបន្លែផងវាមានមើមផងអូខេតែយើងញ៉ាំរបៀបហ្នឹងគឺសាច់របស់យើងត្រឡប់ទៅស្អាតហើយនៅក្មេងតែទេអត់ចាស់ទេយល់អ្នកខ្លះអត់ញ៉ាំអញ្ចឹងជ្រួញហ្មងអត់ទេលោកលោកគ្រូប្រាប់ចឹងពេលតែគាត់អត់ញ៉ាំឃើញមុខគាត់អត់ញ៉ាំមែនប៉ុន្តែដល់ពេលគាត់ឃ្លានខ្លាំងដាក់មកឆ្អែតមកតឹងហួសហេតុទី2អ្នកដែលធាត់ចឹងហើយខំប្រឹងហាត់ប្រានយល់ទេខំប្រឹងហាត់ប្រានដើម្បីឲ្យស្រកត្រូវទេអត់ទេបងមកឲ្យប្រឹងហាត់កាន់តែខ្លាំងមកឲ្យហេវកាន់តែខ្លាំងមែនអត់អឺញ៉ាំកាន់តែច្រើនអញ្ចឹងមានវិធីមួយទេបើមិនសិននេះបងឲ្យហាត់ប្រានហើយដោយលោកគ្រូនិយាយមិនអញ្ចឹងហាត់ប្រានហើយគឺអស់កម្លាំងមែនទេត្រូវទៅប្រាក់ខ្លួនដេកតែហ្មងដេកចាំភ្ញាក់ពីដេកមកភាំងមកវិញចាំមកអង្គុយញ៉ាំយល់អាចន្លោះពេលដែលយើងអស់កម្លាំងហើយដេកហ្នឹងគឺជាពេលដែលជំរុញឲ្យខ្លាញ់ហ្នឹងរលាយរលាយពេលដែលយើងក្រោកមកញ៉ាំវិញអត់ឃ្លានទេញ៉ាំធម្មតាអត់ហេវទេប៉ុន្តែបើប្រសិនម៉ោងណាកំពុងហត់អញ្ចឹងសូមបែរទឹកម្ដងដាច់ប៉ិតឡើម្ដងឧទាហរណ៍ទឹកមួយចុះណាអោបើសិនជាបង្អែមចេះវិញក៏ប្រើស្រែកផងដូចឆ្ងាញ់ណាស់អញ្ចឹងដាក់ទៅ3កែវវិញមិនទាន់ស្គៀបពោះហ្នឹងយល់ទេអញ្ចឹងវាមិនឡើងដប់មួយឆ្វេងជា2ជា3វិញអញ្ចឹងបានអ្នកខ្លះថាអញខំហាត់ប្រាណឲ្យស្រអាឥឡូវឡើង7គីឡូវិញ8គីឡូវិញអាហ្នឹងអញ្ចឹងហ៎ហើយឥឡូវឈប់លក់ហើយ